សួស្តីពេលនេះដែរខ្ញុំចង់បង្ហាញអំពីរបៀបដំឡើង software របស់ Apple Watch ដែលយើងហៅថាដំឡើង version ហ្នឹងអញ្ចឹងដោយសារ Apple Watch ទើបទម្លាក់ version ថ្មីមកគឺ version 4.1 នៅថ្ងៃទី1ខែ11 2017ហ្នឹងអញ្ចឹងដើម្បីចូលទៅវាចាំខ្ញុំចូលទៅមើលតើ version របស់អ្នកការខ្ញុំចាស់ហ្នឹង version ម៉ាអញ្ចឹងដើម្បីចូលទៅបងចូលទៅរកកន្លែងពាក្យ setting លោកកងចាក់នេះហើយចូលទៅរកពាក្យថា general ហើយចូលទៅរកពាក្យថា about ខ្ញុំនឹងឃើញ version របស់ខ្ញុំគឺ version 4.0 អញ្ចឹងនេះ 4.0 ប៉ុន្តែដោយសារថ្ងៃ1ខែ11 2017ហ្នឹងគឺ Apple បានទម្លាក់នៅ version ថ្មីដែលយើងហៅថា version 4.1 អញ្ចឹងបងប្អូនអាចមើលតាមរបៀប setting នេះយ៉ាងក៏បានឬទៅកាន់ទូរស័ព្ទក៏បានអញ្ចឹងខ្ញុំឃើញថា version របស់ខ្ញុំគឺ version 4.1 អញ្ចឹងខ្ញុំមានទូរស័ព្ទនេះដែលគណិតទៅកាន់ Apple Watch គឺមាន logo វាថា Watch នេះដើម្បីគណិតទៅកាន់វាអញ្ចឹងបងប្អូនថាដើម្បីតម្លើង version របស់នេះលកាបងប្អូនត្រូវមានអ្វីខ្លះទី1ត្រូវមានឆ្នាំងសាររបស់វានេះហើយថ្មត្រូវលើសពី 50% ឡើងទី2បងប្អូនត្រូវមាន wireless connect មកកាន់ Apple ទូរស័ព្ទ Apple ហ្នឹងដើម្បីភ្ជាប់វារួចជាងធ្វើការ download software ថ្មីនឹងបានអញ្ចឹងដើម្បីចូលទៅកាន់វាខ្ញុំសូមចូលទៅកាន់រូបនេះវាថា watch logo របស់ខ្មៅហ្នឹងអញ្ចឹង watch ហ្នឹងបងឃើញមកបងអូនចូលការចូលទៅកាន់ពាក្យថា face ចូលកាន់ឯងអញ្ចឹងដើម្បីចូលទៅកាន់វាបានគឺចូលកាន់ពាក្យថា my watch នេះរួចបងប្អូនទៅរកពាក្យ logo general បងគូឃើញវាដាក់លុលេខ1ហីបើន័យថា we available update មានថាវាអាចឲ្យបងប្អូន update នីតិកាលហ្នឹងបានអញ្ចឹងចុចពាក្យ general នេះមកនេះខ្ញុំនឹងនិយាយមិញថាបងប្អូនអាចមើល version តាមនេះបានដែលបងប្អូនកនិចពីនីលកាមកកាន់ទូរស័ព្ទដែរយើងមើលពី about នេះមកបងប្អូននឹងឃើញ version 4នេះគឺ version របស់នីលកាខ្ញុំនៅផ្ទាល់មិញហ្នឹងបងប្អូនឃើញ version 4នេះអញ្ចឹងគឺនីលកា version ខ្ញុំផ្ទាល់មិញហ្នឹងអញ្ចឹងខ្ញុំធ្វើការ update វាដោយចុចទៅពាក្យថា software update នេះចុចមកវានឹងធ្វើការ check បងប្អូនឃើញវាធ្វើការ check តែវាមានទំហំចំនួន110 megabyteversion 4.1 បងប្អូន version 4.1 អញ្ចឹង version 4.1 នេះបងប្អូនចង់ download វាគ្រាន់តែចុចពាក្យថា download and install អញ្ចឹងគាត់ចុចពាក្យថា download install មកវានឹងធ្វើការ download នឹង full ពីទូរស័ព្ទនេះរួចបញ្ជូនទៅកាន់ Apple Watch បងប្អូននៅ version ថ្មីគឺ version 4.1 អញ្ចឹងគ្រាន់តែចុច download and install នេះមកអញ្ចឹងចុចពាក្យ download install មកបងប្អូននឹងវាយពាក្យមើល wi password នេះការរបស់បងប្អូនផ្ទាល់អញ្ចឹងខ្ញុំវាយ password នេះការរបស់ខ្ញុំអញ្ចឹងវានឹងធ្វើការ download នេះឲ្យចប់ចំនួនដែលវាបានកំណត់ហើយតម្រូវរបស់បងប្អូនត្រូវមានគឺថ្មដែលខ្ញុំនិយាយមិញគឺនេះបងប្អូនវាដាក់ថាថ្ម connect ទៅ wifi និងថ្មដែលត្រូវមានលើសពី 50% នឹង connect ឆ្នាំងសាកទៅកាន់នេះដើម្បីធ្វើការ update version ថ្មីគឺ version 4.1 អញ្ចឹងដើម្បី update វាគឺមានតែប៉ុណ្្នឹងទេហើយអ្វីដែលយើងបារម្ភនោះគឺថ្មដែលយើងត្រូវតែសាកវាលើសពី 50% ឬក៏បងប្អូនត្រូវ connect វានេះវាធ្វើការ iPhone connect Apple Watch is connect to Wi-Fi and charges at last 50% អញ្ចឹងអរគុណដែលបានទស្សនាវីដេអូខ្ញុំពីរបៀប update software របស់ Apple Watch អរគុណដែលជម្រាបលាហើយសូមមេត្តាជួយ subscribe និង share ផងអរគុណជម្រាបលា